3ជំហាននៅក្នុងការប្រើប្រាស់ឈុតម៉ាស្សាមុខ BB Glow នៅផ្ទះនៅក្នុងមួយឈុតហ្នឹងមានសេរ៉ូម10អំពូលក្នុងហ្នឹងមានសេរ៉ូម BB Glow 5អំពូលនិងសេរ៉ូមបំប៉នស្បែក5អំពូលសេរ៉ូមបំប៉នស្បែកនេះមានតួនាទីជួសជុលរបាំងការពារស្បែកកាត់បន្ថយស្នាមផ្ដល់សំណើមនិងកាត់បន្ថយការឡើងរោលក្រហមរីឯសេរ៉ូម BB Glow ធ្វើឲ្យស្បែកសមម៉ត់រលោងបង្រួមរន្ធរោមនិងទប់ស្កាត់ភាពចាស់ជំហានទី1គឺបងបងត្រូវបញ្ចូលសេរ៉ូមបំប៉នស្បែកហើយដើមបញ្ចូល7ទៅ10នាទីដើម្បីឲ្យសេរ៉ូមនោះជ្រាបចូលស្បែកបានល្អជំហានទី2គឺយើងបញ្ចូលសេរ៉ូម BB Glow 10ទៅ15នាទីដើមបញ្ចូលថ្នមថ្នមឲ្យសព្វពេញផ្ទៃមុខជំហានទី3គឺយើងបិទម៉ាស់សន្លឹក15នាទីបងបងអាចប្រើប្រភេទម៉ាស់សន្លឹកណាក៏បានដែរណែនាំឲ្យប្រើប្រាស់មុនពេលចូលគេងអបមុខចង់មួយយប់ចាំពេលព្រឹកចាំយើងលាងមុខធម្មតាបងបងនឹងមានអារម្មណ៍ថាស្បែកទន់ម៉ត់រលោងតាំងពីប្រើលើកដំបូងមួយអំពូលនេះបងបងអាចប្រើបាន3ដងអញ្ចឹងមួយឈុតហ្នឹងគឺយើងអាចប្រើបាន15ដងមួយអាទិត្យគួរប្រើម្ដងស្រោមដែលបើកហើយបងបងអាចរក្សាទុកវាបាន3ខែសម្រាប់ការបញ្ចូលវីតាមីន BB Glow ត្រូវប្រើជាមួយនឹងម្ជុល Nano Derma Pen ឬក៏ម្ជុលបញ្ចូលវីតាមីន Derma Roller ទៅទទួលបានផលខ្ពស់ហើយការដាក់ម្ជុលនេះអត់មានការឈឺចាប់ទេបងបងអត់ចាំបាច់បារម្ភទេសេរ៉ូម BB Glow ពី Yo Yo Skin នេះជាផលិតផលកូរ៉េសុទ្ធគុណភាពខ្ពស់ឃើញផលពិតៗហើយមិនប៉ះពាល់ស្បែកនៅថ្ងៃក្រោយទេសារព័ត៌មានបន្ថែមបងមកឲ្យផ្ញើសារចូលមក page Yo Yo Skin បានអរគុណ។